ក្រសួងពាណិជ្ជកម្មរដ្ឋបាលខេត្តនិងសភារិជ្ជកម្មខេត្តប៉ោយប៉ែតនាលថ្ងៃអង្គារ5កើតខែបូឆ្នាំខាលច័ន្ទវស្សាពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី27ខែធ្នូឆ្នាំ2022បានរៀបចំបោះឆ្នោតជ្រើសរើសសមាជិកជ្រើសតាំងសភារិជ្ជកម្មខេត្តប៉ោយប៉ែត អណៈទី3លើកទី1ថាត់ក្រៅមធិបតីភាពអាយដាមកឹមមីសុកសៃហាអនុរដ្ឋលេខាធិការតំណាងអាយដាមមៅថូរ៉ារដ្ឋលេខាធិការក្រសួងប្រជាកម្មនិងលោកងួនប៉ោសេងអភិបាលរងខេត្តតំណាងអាយដាមខូរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងមានការចូលរួមពីលោកស្រីសេងសុមុនប្រធាននយោបាយកថាតំណែងតំណងសភាប្រជាកម្មខេត្តក្រុងតំណាងអាយដាមអុកញ៉ាងួនមេងតេក ឯកនាយកសភារតិកម្មព្រមទាំងថ្នាក់ដឹកនាំមន្ត្រីអង្គភាពមួយចំនួនដែលបានប្រារព្ធធ្វើនៅសាលាមត្តេយ៍ខេត្តបូស័តស្ថិតក្នុងភូមិពេញេះ១សង្កាត់ទេប្រីក្រុងបូស័តផ្អែកតាមរបាយការណ៍របស់គណៈកម្មការរៀបចំការបោះឆ្នោតបានដូចដឹងថាដំណើរការនៃការបោះឆ្នោតមាន២ការិយាល័យពេកជនឆោះឈ្មោះមានចំនួន១២អ្នកឈ្មោះក្នុងបញ្ជីបោះឆ្នោតចំនួន២២២អ្នក អ្នកបានមកបោះឆ្នោតចំនួន159អ្នកអ្នកបានមិនបានមកបោះឆ្នោត63អ្នកស្មើនឹង71ក្បៀ62%ជាមួយគ្នានេះនោះបានបញ្ចូលសមាជិកជ្រើសតាំងដែលលើកតើបជាប់ឆ្នោតថ្មីចំនួន8រូបនិងសមាជិកនៅមានសុពលភាពដល់ឆ្នាំ2025ចំនួន7រូបដើម្បីបោះឆ្នោតជ្រើសរើសប្រធានសភាពាណិជ្ជកម្មខេត្តអាណត្តិទី3លើកទី1ជាលទ្ធផលអុកញ៉ាទុយគី តតូបាន15សំឡេងត្រូវបានជាប់ឆ្នោតជាប្រធានសភរព្រិច្ចកម្មខេត្តពោស័នបន្ទាប់ពីអង្គការតុយគីប្រធានសភរព្រិច្ចកម្មខេត្តជាប់ឆ្នោតថ្មីបានបញ្ញានិងខិតខំគៀងគររកអ្នកវិនិយោគនិងអភិវឌ្ឍនៅក្នុងខេត្តនោះរួចមកលោកងួនប៉ោសេងអភិបាលរងខេត្តតំណាងអាយដាមខូរីដាអភិបាលនៃគណៈអភិបាលខេត្ត និងឯកឧត្តមកឹមមាសសកសេហាអនុរដ្ឋលេខាធិការតំណាងឯកឧត្តមមៅធូរ៉ារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានសម្ដែងការអបអរសាទរចំពោះដំណើការបោះឆ្នោតរອບសិលក្ខឆ្នោតនិងលទ្ធផលនៃការបោះឆ្នោតជ្រើសរើសសមាជិកជ្រើសតាំងនិងប្រធានសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់អាណត្តិទី3លើកទី1ដែលមានអង្គការតុយគីជាប្រធាន សហភាពពាណិជ្ជកម្មខេត្តបានឆ្លងកាត់២អាណត្តិរួចមកហើយនិងសម្ដែងបានសមិទ្ធផលជាច្រើនក្នុងរយៈពេល១២ឆ្នាំហើយនៅក្នុងអាណត្តិថ្មីនេះប្រធានសហភាពពាណិជ្ជកម្មនឹងនាំយកនូវអ្វីដែលថ្មីនិងសកម្មភាពជាច្រើនទៀតសម្រាប់ផ្តល់ផលប្រយោជន៍ដល់អការប្រកបអាជីវកម្មជូនសមាជិកសមាជិកានៅក្នុងខេត្តការបោះឆ្នោតលើពេលនេះស្របតាមគោលការណ៍របស់ក្រសួងពាណិជ្ជកម្មព្រុថា ប្រធិនពាណិជ្ជកម្មខេត្តជាប់ស្នោថ្មីគឺជាកម្លាំងម៉ាស៊ីនយ៉ាងសំខាន់ក្នុងការជួយអភិវឌ្ឍលើវិស័យពាណិជ្ជកម្មឲកាន់តែរីកចម្រើនរដ្ឋបាលខេត្តនិងសភាពពាណិជ្ជកម្មកម្ពុជាត្រៀមខ្លួនក្នុងការរួមចំណែកជាមួយសភាពពាណិជ្ជកម្មខេត្តដើម្បីលើកស្ទួយសេដ្ឋកិច្ចតាមរយៈការគៀងគរអ្នកវិនិយោគមកបណ្ដាក់ទុនឬធ្វើអាជីវកម្មដៅផ្ទាល់ដើម្បីបង្កើនការងារនិងប្រាក់ចំណូលដល់ប្រជាពលរដ្ឋក្នុងខេត្ត ជាការពិតណាស់ថាទូន िती ភិរិយកិច្ចសភាប្រជាកម្មគឺការធ្វើទំនេកទំនងជាមួយនឹងប្រភពសេដ្ឋកិច្ចក្នុងខេត្តក្រៅខេត្តនិងក្រៅប្រទេសដើម្បីស្រង់យកព័ត៌មានដែលពពន់នឹងការអភិវឌ្ឍបង្កើនសហគ្រាសឧស្សាហកម្មសពកម្មកសិកម្មសេវាកម្មនិងលើកដំកើងវិស័យទេសចរលោកនឹងអាយដំសូមឲ្យសភាប្រជាកម្មខេត្តបូស័តបន្តស្វែងយល់ឲកាន់តែច្បាស់អំពីច្បាប់ លេខាធិការបតប្រធានគិតយុទ្ធនីយ៍បានដំឡើងកម្មពិភពរបស់ខ្លួនកាន់តែមានភាពរលូនផលផុសដើម្បីរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋ